បានជំរាបសួរលោកពងរពបដូជាសួស្តីទៅកាន់បងប្អូនសិស្សានសិស្សទាំងអស់ជាពិសេសបងប្អូនថ្នាក់ទី10 11អូខេអញ្ចឹងថ្ងៃនេះលោកគ្រូមកបន្តនៅមេរៀនយើងបន្តទៀតបន្តនៅលំហាត់ក្នុងមេរៀនស្ពងគឺលំហាត់គ្រូទី2ដែលយើងធ្ងន់ជាងមុនបន្តិចមុនក៏ប្រើលក្ខណៈចំចំប្រើលក្ខណៈរបស់ស្វ័យគុណហើយលំហាត់គ្រូទី2នេះគឺយកនៅប្រើលក្ខណៈតាមតែគ្រាន់តែមុននឹងប្រើលក្ខណៈទៅការគិតឆ្នៃវា ចាប់ជាកតាអីផ្សេងផ្សេងហៀងលឹះមុនតិចទៀតបាទបាទអូខេហើយអញ្ចឹងមុននឹងចាប់ផ្ដើមនៅការដោះស្រាយនៅករណីលំហាត់ជំនួសរបស់យើងនេះអញ្ចឹងសូមពឹងឲ្យបងប្អូនជួយ like ជួយ share video នេះឲ្យបានច្រើនគ្រប់គ្នាផងបាទម្នាក់មួយទៅបាទអញ្ចឹងដើម្បីជាកំពុងចិត្តដល់ល្ងគ្រូការធ្វើ video បន្តទៀតចាំមេម្ដេចដល់បងប្អូនបាទអូខេហើយសម្រាប់អ្នកដែលមិនទាន់បានចុច អ uh, ឺ Subscribe YouTube channel ចឹងកុំភ្លេចជួយ Subscribe YouTube channel ផងហើយអ្នកដែលមិនទាន់បានចុច Like Page លោកគ្រូអ៊ុយសុំរត់ចូលទៅ Like Page ក្នុង Facebook មួយម្នាក់មួយផងណាអូខេហើយលោកគ្រូក៏មានជាការបង្រៀននៅតាមផ្ទះដែរបើមិនជាបងប្អូននៅភ្នំពេញតែចង់រៀនបន្តថែមអឺសិស្សគ្នាពី៣ម្នាក់ឬក៏ម្នាក់ឯងអីដើម្បីការរៀនរបស់នេះគឺវាងាយយល់ងាយអឺងាយយល់ឆាប់ឆាប់បានធ្វើលំហាត់បានច្រើន ប្ដេញការរំខានពីអ្នកនិពន្ធច្រើនក្នុងចងសួរអីក៏បានដែរងាយស្រួលណាអូខេអញ្ចឹងអាចតាត້ອງមកលោកគ្រូបានតាលេខទូរស័ព្ទ015 98 993ក៏ដូចជា089 57 56 47ណាអូខេតោះអញ្ចឹងកុំអោយខាតពេលវេលាយូរអញ្ចឹងយើងចាប់ផ្ដើមទៅដោះស្ស្រាយសមីការយើងទាំងអស់គ្នាតែម្ដងបាទអូខេអញ្ចឹងយើងមើលផ្នែកម្ពឺនៅលើនឹងស្រាប់គឺគេអោយយើងដោះស្ស្រាយសមីការដែលមានចំនួន5សមីការសម្រាប់លំហាត់ម្ពឺទី2នេះ បាទឬ2 ^ x + 2 ^ x + 2ស្មើនឹង20បាទចាំហ្មងក៏យើងមានការដោះស្រាយដែរប៉ុន្តែវាហឹងងីងីជាងនឹងបាទហឹងងីងីជាងនឹងអូខេតោះអញ្ចឹងយើងចាប់ដល់មើលសមីការកបាទអញ្ចឹងគឺ2 ^ x + 2 ^ x + 2ស្មើនឹង20អញ្ចឹងក្នុងការដោះស្រាយសមីការ exponential គោលដើមយើងគឺធ្វើឲ្យកដោយស្រីអង្គឆ្វេងនិងស្រីអង្គស្ដាំឲ្យមានគោលដូចគ្នា បាទបើសិនជាគោល2គឺ2ទាំងសងខាងគោល3គោល3ទាំងសងខាងហើយមានតែ1តួទេបាទគឺមានតែ1គោលនៅឆ្វេងនិងមានតែ1គោលនៅស្ដាំសញ្ញាស្មាសញ្ញាស្មានៅចន្លោះកណ្ដាលបាទប៉ុន្តែឥឡូវនេះពេលនេះគឺយើងឃើញវាមានគោល2ទាំងគោល2នេះកាន់ឆ្វេងគឺមានគោលលេខ2ហើយម៉ាន់ទីបូកម៉ាន់ទីបូកហើយនៅស្ដាំគឺមានមួយលេខគឺលេខ20បាទលេខ20ក៏មានគោល2ក្នុងនោះដែរបាទអូខេហើយអញ្ចឹងជាដំបូងយើងធ្វើមកកណ្ដាលសរសៃអា2ទាំងពីរនេះ អោចូលគ្នាតែមួយសិនបើអត់ចូលគ្នាតែមួយទេគឺយើងអត់អាចដល់ស្រាយសមីការនឹងបាននេះហើយចឹងអរំថា2ខាងនេះគឺមាន2សការ៉េ x អានេះក៏មាន2សការ៉េ x ដែរគ្រាន់តែស្វ័យគុណនឹងវាថែមលេខបូក2នៅកន្លែងស្វ័យគុណទៀតអញ្ចឹងបើបូកដកនៅកន្លែងស្វ័យគុណយើងអាចបដាច់វាចេញមកគ្នាបានយើងអាចបដាច់ចេញមកគ្នាបានអញ្ចឹងគឺយើងអាចបដាច់អីគេតាមលក្ខណៈនេះគឺ a^m * a^n បានយ៉ាងពេលដល់2គុណគ្នាយើងយកស្វ័យគុណបូកស្វ័យគុណណ៎អញ្ចឹងពេលយើងមានស្វ័យគុណបូកគ្នាវិញយើងក៏អាចបដាច់ស្វ័យគុណនឹងចែងពីគ្នាបានដែរទៅជាប្រមាណទីគុណវិញបាទទៅជាប្រមាណទីគុណវិញអញ្ចឹងឡៃហ្នឹងគឺស្វ័យគុណ x + 2អញ្ចឹងយើងអាចបដាច់ស្វ័យគុណនឹងចែងពីគ្នាចំនួន2គឺ 2^x ហើយវាទៅស្វ័យគុណបូកមកទៅជាគុណនៅខាងក្រោមបាទ គុណគោលវិញអញ្ចឹងគឺ2សកុនគុណជាមួយនឹង2សកុន2អញ្ចឹងនេះគឺផ្ដាច់ស្វ័យគុណមកគ្នាអញ្ចឹងនេះទៅមួយស្វ័យគុណអានេះមកមួយស្វ័យគុណទៅឯងបាទហើយបានទីគុណបាទមិនមែនបូកដែរនេះបូកស្វ័យគុណបូកទៅទីគុណបាទបើស្វ័យគុណដកទៅតែជាចែកអូខេហើយស្មើនឹង20បាទស្មើ20បន្តមកទៀតយើងផ្ដាច់បានហើយធ្វើតទៀតកន្លែងហ្នឹងគឺយើងអាចធ្វើការចាប់ជាកតាបាទចាប់ជាកតាអញ្ចឹងគឺចាប់2សកុនជាកតាអញ្ចឹងអានេះ តួលេខទីមួយនេះគឺមាន12សកលអីទេពេលចាប់ទៅមិនមែនអស់អត់សេគឺស ਾਲ មេគុណមួយនៃគេអត់សេនេះវាមាន1គុណនឹង2សកលអីអញ្ចឹងចាប់2សកលអីស ਾਲ លេខ1បាទត្រូវតែមានមួយតួនៅស ਾਲ ព្រោះយើងមានឆ្វេងមួយតួស្ដាំមួយតួអញ្ចឹងត្រូវមាន2តួអញ្ចឹងក្នុងកោចត្រូវនៅស ਾਲ 2តួដែរអូខេដល់ពេលតួលេខទី2នេះចាប់2សកលអីទៅនៅស ਾਲ នេះ2សកល2នេះបាទស ਾਲ 2សកល2ហើយស្មើជាមួយនឹង20បាទបន្តមកយើងបូកក្នុងកោចរបស់មកបូកក្នុងកោចហ្នឹងគឺ1 + 2 ramba b4465 ហើយស្មើនឹង20តោះគឺ5នេះយើងអាចបោះមកស្ដាំបានតែចែកទៅបាទតែចែកអញ្ចឹងតែ2 x ស្មើជាមួយនឹង20ចែក5អញ្ចឹង2 x ស្មើនឹង4អូខេអញ្ចឹងអ வை ទៅទៅតទៀតគឺខានឆ្វេងយើង2 x តមួយតួហើយអញ្ចឹងអាចស្ដាំសរុប2 x ដែរមក4ហ្នឹងក៏សរុប2ស្វ័យគុណបានដែរអញ្ចឹងសរុប2ខាងស្ដាំដែរគឺ2ស្វ័យគុណ2បាទអញ្ចឹងគឺយើងកាលណាយើងបានគោល 2សកុន x ស្មើ1 2សកុន2ហើយអញ្ចឹងគឺយើងអាចនិយាយថាលុបគូល2ចោលបានឬក៏មានន័យថាផ្ទំស្វ័យគុណស្មើ1ស្វ័យគុណជើងទីបាន x ស្មើនឹង2បាទអូខេអញ្ចឹងនេះគឺឆ្នៃបន្តិចទើបអាចដោះស្រាយ x បានបាទស្រដៀងគ្នាដែរសម្រាប់អក្សរខអក្សរកគឺមានតែ2តួទេអូខេឥឡូវអក្សរខឡើងដល់3តួគឺមាន4សកុន x + 1 បោកជាមួយនឹង4សេកុនហើយបោកជាមួយនឹង4សេកុន- 1អញ្ចឹងបើសិនជាវាជាម៉ានទីគុណយើងអាចបញ្ចោជោគ្នាបានយ៉ាងស្រួលបាទប៉ុន្តែដល់ពេលវាជាម៉ានទីបូកម៉ានទីដកអញ្ចឹងពេលជួបបោកជួបដកបែបនេះធ្វើដូចកទាំងឯងគឺបណ្ដាច់ស្វ័យគុណវាចេញគ្នាឲ្យមានគោលដូចគ្នានិងមានស្វ័យគុណដូចគ្នាដើម្បីធ្វើការចាប់ច ிக តាអាហ្នឹងបើវាជាម៉ានទីបូកដកត្រូវតែចាប់ច ிக តាបើវាជាម៉ានទីគុណយើងគុណជោគ្នាទៅឲ្យតែគោលដូចគ្នាយើងគុណជោគ្នាបាន យល់ស្វ័យគុណបូកស្វ័យគុណអីហ្នឹងតើបើប៉ុន្មានទីចែកយល់ស្វ័យគុណដកស្វ័យគុណហ្នឹងតើអូខេអាហ្នឹងជាកលិលបាទអញ្ចឹងដល់ពេលប៉ុន្មានទីបូកដកយើងអាចបញ្ចូលជុំនេះបាននេះយើងមានតែធ្វើការចាប់ជាកាត់កត្តាបាទអញ្ចឹងជាប្រដាច់វាចាប់ជាកត្តាបាទអូខេអញ្ចឹងប្រដាច់ដូចគ្នាអញ្ចឹងនេះស្វ័យគុណបូកអញ្ចឹងប្រដាច់ទៅជាគុណ4ស្វ័យគុណ x គុណ4ស្វ័យគុណ1អានេះតើឯងអត់មានបូកដកអញ្ចឹងគឺនៅសល់4ស្វ័យគុណតែអានេះវិញតើអានេះដកអ second តើជាចៃព្រោះពេលវាចៃគ្នាវាទៅជា second អញ្ចឹងបើយើងមាន second យើងចង់បដាច់វាវិញទៅជាប៉ុន្មានទីចៃវិញជួយទៅជា4 second ឯងចៃមួយហ្នឹង4 second 1បាទបន្តមកទៀតស្មើនឹង8 84អូខេហើយយើងនេះបដាច់វាហើយយើងនៅទទួលបានទួលតែដូចគ្នាគឺ4 second ដូចគ្នាចាប់4 second ជាកតាអញ្ចឹងទូទីមួយនេះគឺនៅសល់4 second 1ដាក់ក្នុងវងចក្រអានេះទូកដានេះចាប់ទៅអស់គឺនៅសល់លេខ1 បាទហើយតោះមកអាតួលចុងក្រោយទី3នេះគឺចាប់4សកលនេះសល់4នៅក្រោមមិនមែនបូក4ណាគឺ4នៅ phía បាយគឺ phía បាយអញ្ចឹងខាងលើអស់គឺសល់លេខ1អញ្ចឹង1លឺ4បាទ phía បាយក្រោមអត់ឲ្យរត់ឡើងលើសុកសុកឡើងលើទេបាទតែមិនមែនថាឡើងលើមិនកើតទេឡើងក៏តែតែប៉ោដោសញ្ញាស្វ័យគុណអញ្ចឹងទៅបាទតាមលក្ខណៈអេស្ប៉ោហ្នឹងហិស្មើមួយហ្នឹង84បន្តមកយើងបូកក្នុងកញ្ចក់មកតម្រៃបាយរួម phía បាយ4 nja le គុណ4ចូលទៅឡើងទៅជា16អានេះគុណ4ចូលទៅឡើងជាបូក4អានេះបូក1អញ្ចឹងវាទៅជា21លើលើភីបៃ4បាទហើយស្មើមួយនឹង8 84បន្តមកយើងក៏បោះ21លើ4មកស្ដាំទៅបាទបោះមកស្ដាំអញ្ចឹងវាទៅជាចែកឬក៏មានន័យថាពេលចែកយើងគុណចម្រាស់អញ្ចឹងភីបៃឡើងទៅលើភីបៃឡើងទៅលើភីយកចုံមកក្រោមអញ្ចឹងគឺ4គុណឡើង84និង21ចុះមកភីបៃ បានចឹងនេះ4ឡើងលើ21ចំក្រោមហើយយើងកំតងគុណយើងធ្វើការសំរួលនេះតិចសិនទៅអានេះចែកបូកចែក21ដាច់84ចែក21បាន4បាទអញ្ចឹងនេះអោះពីបែងហើយពីបែងសល់1ចឹងបាច់ក៉េះអញ្ចឹងខាងលើគឺសល់4គុណ4អញ្ចឹងនិយាយថា4កាការេឬ16យ៉ាងស្អី4ការេក៏ហ្មងក៏បាន16ចឹងក៏បានអូខេហើយបន្តមកយើងក៏អឺតសេ4ការេយើងទាញ 6x តំ2កុំសេកុនរកលុបគោល4ចោលជាងទីបាន x ស្មាននឹង2បាទអូខេឥឡូវយើងមើលគោមួយទៀតបាទមើលសមីការគោ5សេកុន 2x + 1 - 3កុំជាមួយ5សេកុន 2x - 1ស្មើនឹង550អូខេម៉ាន់ធីដកទៀតហើយម៉ាន់ធីដកទៀតឯងអញ្ចឹងប្រហែលធីបូកដកយើងត្រូវសរេធ្វើមួយក៏ដោយរកតួលឲ្យនូគ្នាគោលដូចគ្នាស្វ័យគុណដូចគ្នាដើម្បីចាប់ជាកតា ឥឡូវយើងមើលឃើញថាមានគោល5ដូចគ្នាបាទដូចគ្នាស្វ័យគុណយើងគឺ 2x អានេះគឺស្វ័យគុណពីបូក1អានេះក៏ 2x ដែរហើយដក1អញ្ចឹងអ្វីដែលខុសខុសទៅពីបូក1ដក1ដែលដូចដូច2 2x អញ្ចឹងឡើយនឹងយើងធ្វើម៉េចឆ្នៃចេញមកដុំគឺ5 ^ 2x ដែលមានគោលនិងស្វ័យគុណដូចគ្នាអញ្ចឹងយើងប៉ដាច់បូក1ចេញនិងដក1ចេញអញ្ចឹងបូកប៉ដាច់ចេញគុណស្វ័យគុណដកប៉ដាច់ចេញចែកបាទអញ្ចឹងឡើយនឹងគឺ បាទបូកប្រដាច់ជិងគុណបាទអញ្ចឹងវាទៅជា5សកុន 2x គុណនឹង5សកុន1ហើយខាងស្ដាំនេះដកប្រដាច់វាទៅជាចែកបាទសកុនដកប្រដាច់ទៅជាទីចែកអូខេអញ្ចឹងវាទៅជា5សកុន 2x ចែកជាមួយនឹង5សកុន1ស្មើនឹង550តោះមកយើងក៏ចាប់តួលដែលដូចគ្នានេះគឺ5សកុន 2x ជាកតាអញ្ចឹងនៅសល់5ដកជាមួយនឹង3គុណជាមួយនឹង1លឺ5បាទអូខេស្មើនឹង550បន្ទាប់មកយើងក៏ គុណចৌគ្នាតើអញ្ចឹងឡៃនេះគឺយើងធ្វើការគុណចৌនេះអានេះឡើងទៅជាអីគេយើងធ្វើនេះគ្នានេះ5ដកជាមួយនឹងគុណសិន3លឺ5តំងតម្រូវបាយរួមអញ្ចឹងនេះឡើងទៅជា5គុណ5 25ដក3លឺលឺ5សល់22លឺលឺ5បាទអញ្ចឹងក្នុងពុចអត់សំប៉ៃ22លឺ5ស្មើនឹង550អូខេហើយដូចគ្នាដែរគឺយើងត្រូវរុញអានឹងចេញ22លឺ5រុញចេញអញ្ចឹង22ចុះមក phía បាយ5ឡើងទៅ phía យក ជាយឡាយវយប្រាំរយហាអញ្ចឹងវាទៅជា550គុណជាមួយ5លើ22បាទអូខេហើយបន្តមកយើងធ្វើការសម្រួលសិនទៅអានេះគឺចៃនឹងបានដាច់550សាក់ចៃសិនព្រោះអាចចៃដាច់ព្រោះអានេះដោយសារគោលឆ្វេងគោល5អញ្ចឹងខាងស្ដាំហ្នឹងមានឲ្យត្រូវជាប់ពភិឲ្យទៅចៃដាច់អញ្ចឹង550នេះចៃ22សិនមកបាន2ដង2ពីរដង44 0110បាន 5 5 2ដង10 3 1 10 11អូខេដាច់បាន25អញ្ចឹងហើយហ្នឹងគឺ550ចាញ់22ដាច់បាន25អញ្ចឹង25គុណជាមួយនឹង5វាទៅជា125អញ្ចឹងនេះគឺ25ហើយគុណ1 5ទៅជា125អញ្ចឹង105គឺ5 x 3បាទបៃតងបឋមឬក៏គិតទៅនេះទៅ25នេះគឺ5ក៉ារ៉េហើយគុណថែម1 5ទៀតទៅអញ្ចឹងវាឡើង5 x 3អូខេហើយតោះយើងទៅទៀងបានស្វផ្ទំស្វាយគុណមួយស្វាយគុណគឺ 2x ស្មើនឹង3ចឹងទាញរក x ស្មើនឹង3ឬលើ2បាទដូចនេះ x ស្មើ3ឬលើ2អូខេតោះអញ្ចឹងអានេះគឺមួយបែបអញ្ចឹងទៅទៀតអសកខយកជាប់រ៉ាឌីកាល់ម្ដងជាប់រ៉ាឌីកាល់អញ្ចឹងរឹតទី3សំដររឹតទី3រឹតទី6នៃ5ក៉ែគុណជាមួយរឹតទី4នៃ5ស្មើនឹង5សល់គុណ x - 5លើ8បាទអូខេហើយអញ្ចឹងឃើញថាមានលេខ5ដូចគ្នាទាំងអស់ហើយមានលេខ5ហើយ អាមានជាប់ម៉ានទីបូកដហើយទេគឺជាម៉ានទីគុណហើយក៏ជាប់រ៉ាឌីកាល់អញ្ចឹងបើជាប់រ៉ាឌីកាល់យើងប៉ះលក្ខណៈរ៉ាឌីកាល់ហ្មងយើងមានលក្ខណៈរ៉ាឌីកាល់តាបាទអញ្ចឹងយើងដបងយសេរ៉ាឌីកាល់ក្នុងនេះសិនឲ្យចឹងយទៅដងស្វ័យគុណមួយសិនអញ្ចឹងសេរ៉ាឌីកាល់ទៅស្វ័យគុណអញ្ចឹងរឹសទី n នៃ a ^ m អញ្ចឹងវាទៅជា a ស្វ័យគុណ m ក្នុងចែក n ក្រៅស្វ័យគុណក្នុងចែកស្វ័យគុណក្រៅបាទស្វ័យគុណចែកមួយរ៉ាឌីកាល់ក្រាច់បាទអញ្ចឹងគឺ អឺយកក្នុងចែកក្រៅអញ្ចឹងគឺអមចែកនឹងអែតអញ្ចឹងឬទី4នៃ5នេះគឺមានន័យថា5យើងគឺមានស្វ័យគុណក្នុងគឺស្វ័យគុណ1ហើយរ៉ាឌីកាល់ក្រៅគឺ4អញ្ចឹងវាទៅជា5ស្វ័យគុណក្នុងចែកក្រៅគឺ5ស្វ័យគុណ1ចែក4បាទហើយខាងស្ដាំទុកដែរសិនទៅហើយបន្តមកយើងកបចូលនេះចូលគ្នាអញ្ចឹងពេលហ្នឹងក្នុងបាត់រ៉ាឌីកាល់បាត់រ៉ាឌីកាល់ឡើងអញ្ចឹងយើងបញ្ចូលអាអាមាណទីគុណហ្នឹងចូលគ្នាឲ្យមាណទីគុណយកចូលគ្នាបានគោលដូចគ្នាបញ្ចូលចូលគ្នាបានអញ្ច បាយគុនអញ្ចឹងវាទៅជា5រួមបាទអញ្ចឹងគឺ5រួមយកសៃគុន2បូកមួយសៃគុន1ភាមួយ4អញ្ចឹងបូកទៅវាទៅជា8នោះហើយបាយរួម8 + 1 = 9បាទអញ្ចឹងវាទៅជា5សៃគុន9លើលើ4បន្ទាប់មកទៀតបន្ទាប់មកទៀតយើងក៏សរេអានឹងទៀតបាទសរេអានឹងទៀតឲ្យទៅជាស្វៃគុនបតង់ទៀតបាទឲ្យទៅជាស្វៃគុនទៀតអញ្ចឹងគឺត្រូវសៃវាទៅជា5សៃគុនក្នុងចៃរ៉ាក្កក្រៅអញ្ចឹងអាសៃគុនក្នុងនេះគឺ9លើ4 rarikal krai គឺលេខ6បាទអូខេហើយបន្ទាប់ពីចែកបែបហ្នឹងហើយនេះចែកពភាបាទយើងយើងគុនចម្រាស់ទីមកអញ្ចឹងភៀបបែង6 6នេះភៀបបែង1ចម្រាស់វាទៅជា1ភៀប6អញ្ចឹង6ជុកក្រម1 lang លើអញ្ចឹងវាទៅជាកន្លែងនេះឆ្លាតមានថាដបងបែបនេះយើងគេថាសរសេរឲ្យទៅញុំន័យមិនអញ្ចឹងគឺមានថាយកស្វ័យគុណសរែវាសិនណាតែយើងក៏ឆ្លាតពេកមានថាគោដូចគ្នាឲ្យ ជ so so ាងយើងឲ្យលុបគោលចោលតែម្ដងអញ្ចឹងសល់ស្វ័យគុណស្មើស្វ័យគុណហើយស្វ័យគុណនឹងវាចែកយើងក៏គិតទៅជាម្យ៉ាងទីគុណទៅឲ្យយ៉ាងទៅអញ្ចឹង3លើ9លើ4គុណចម្រាស់1លើ6ស្មើមួយស្វ័យគុណខាងស្ដាំគឺ x -ជាមួយនឹង5លើលើ8អញ្ចឹងយើងធ្វើការសម្រួលមុនតិចតើសម្រួលនឹង3ស្ាននេះសល់3ាននេះសល់សល់2អញ្ចឹងគុណទៅវាទៅជា3លើ8បាទ3លើ8ស្មើជាមួយនឹង x - 5លើ8 OK តងមទิរអិចបោះ a - 5លើ8នេះមកសដាមកឆ្វេងទៅជាបូកអញ្ចឹងវាទៅជា3លើ8បូកមួយនឹង5លើ8អញ្ចឹងទៅជា8លើ8អញ្ចឹងដូចនេះ x ស្មើនឹង1 8ជាង3ស្មើ1 OK បាទអញ្ចឹងទៅចុងក្រោយដល់សងើបាទ2 x² - 3x + 2បាទ អញ្ចឹងចង់សម្រាប់សមីការមួយនេះគឺអត់មានគោលច្បាស់ទេអត់មានជាប់បូកដកអីទេគោលមានតែមួយហ្នឹងឯងគឺលេខ2ខាងឆ្វេងស្រួលហ៎អត់មានត្រូវការសរេទេហើយកងខាងស្ដាំលេខ1សរេចਿੰង2ស្វ័យគុណដែរមកសរេចਿੰងគូលដែរមកហើយលេខ1អព្ភាកទេលេខ1លេខ1គឺនៅជាអីគេចង់មកលេខ1គឺប្រមាណសកុនប៉ុន្មានអញ្ចឹងគឺក្នុងលក្ខណៈគឺចង់មកលេខ1គឺ a ^ 0បាទ a ^ 0ស្មើ1 ចំណមាថាលេខ1នេះចង់សេម៉ាងក៏បានហើយ3 * 0ក៏ស្មើ1 5 * 0ក៏បានអញ្ចឹងលេខបានស្មើ0ក៏បានហើយលេខ lain តលេខ0 * 0នេះបាទតែដោយសារយើងមើលខាងឆ្វេងគេថាខាងឆ្វេងវាជាលេខ2អញ្ចឹងយើងប្រើចំណាញ់គឺយើងទៅជា2 ^ 0បាទចឹងលេខហ្នឹងគឺ2 ^ 0អញ្ចឹងតបបានយើងបាន2 ^ 0យើងក៏បានគោលនេះយើងក៏សរ៉េគោលនឹងចាញ់ដែរយើងផ្ទំស្វាយគុណជាមួយនឹងស្វាយស្វាយគុណតែអញ្ចឹងគឺយើងទទួលបាន x^2 new... - 3x + 2 = 0អូខេហើយអញ្ចឹងវាខ្ល ਾਇ នទៅជាសមីការដឺក្រេទី2ទី2បាទអញ្ញត្ត x បាទអញ្ចឹងក្នុងការដោះស្រាយវាគឺយើងមានវិធីសាស្ត្រដោះស្រាយសមីការដឺក្រេទី2បាទរៀង a^2 + bx + c ហ្នឹងគឺសម្រាប់វិធីសាស្ត្រដោះស្រាយទៅទៅគឺយើងដោះស្រាយតាម data បាទអញ្ចឹង data ស្មើនឹង b^2 - 4ac បាទហើយធម្មតាឬនៃសមីការគឺយើងទៅទៅ x1 ស្មើនឹង -b ± data លើ 2a នឹង x2 ស្មើនឹង -b +ឬ data ឬ 2a សម្រាប់ -b នេះមួយណាមុនមួយណាក្រោយក៏ក៏បានដែរបាទហើយអាហ្នឹងគឺករណីទូទៅហើយយើងមានករណីពិសេសមួយទៀតមានថាមុននឹងដោះ data ហ្នឹងយើងមើលករណីពិសេសសិនតើតាវាអាចចូលអត់បើចូលយើងទីបានចន្ល ாய் លឿនគឺករណីបើសិនជា me គុណ a + me គុណ b + me គុណ c ស្មើនឹង0ពេលនោះយើងនៅធ្វើបាន បើសិនជាករណីចូលករណីហ្នឹងមេគុណ a + b + c = 0យើងទីបានរើសទី1 = 1រើសទី2 = n c ល a បើសិនជាករណី a + a - b + c = 0ឬក៏ a + c = b បាទហ្នឹងខ្ញុំតែងប្រអានេះឯងបាទ a + c = b ដល់ដើមបួចុងស្មើនឹងលេខកដាលបាទស្មើមេគុណកដាលអញ្ចឹងមានថារើសទី1ក៏ថែមលេខដកទៅ x1 = -1 x2 = -c លឬ a អញ្ចឹងឥឡូវយើងដំបូងយើងត្រូវស្គាល់មេគុណ abc សិនបាទ ចឹងមេគុណ A ចឹងនៅនេះបាទមុខ Y នេះគឺអត់មានលេខណាលេខ1មេគុណ B យកទាំងសញ្ញាទាំងអស់គឺ -3 មេគុណ C គឺ +2 បាទអូខេហើយជិតដំបូងជិះត្រូវមើលករណីពិសេសទី1យក3បូកគ្នាអញ្ចឹងយក1ហ្នឹងបូកជាមួយនឹង -3 បាទហើយបូកជាមួយនឹង2អញ្ចឹងគឺអានេះបូកទៅឃើញ3ហើយអានេះគឺ -3 0បាទអញ្ចឹងគាត់ចេះបូកលេខអញ្ចឹងឃើញថាវាចូលករណីពិសេសអញ្ចឹងវាចូលករណីពិសេស អត់ដេតាម្បាចាំរត់ទេយើងថាចម្លើយយកឲ្យបើចុកករណីពិសេសទី1ហើយវាមិនអាចចុកករណីពិសេសទី2ទេបាទចំណែកយើងប្រាប់គេថាដោយមេគុណ A +មេគុណ B +មេគុណ C = 0យើងធ្វើបានរើសទី1 = 1ឬទី2 = C លើលើ A ជួសតម្លៃ C ចូល2ជួសតម្លៃ A ចូល1អញ្ចឹង2ជា1 =ស្មើស្មើ2អញ្ចឹងដោយនេះចម្លើយសមីការយើងគឺ X = 1ឬក៏ X =នឹង2បាទ X = 1ឬ X = 2 អូខេហើយយើងចំណ ਸਮ លំហកូរូទី2គឺមាន5ហ្នឹងបាទវាជាកម្រិតកណាលបាទកម្រិតកណាលដែលយើងប្រើការឆ្នៃដោយចាប់ជាកតាព្រោះសមីការនេះវាកើតឡើងដោយសារបូកឬដកនៅតួដែលមានគោលដូចគ្នាលំហកម្រូទី1គឺយើងគន់បាទយើងអាចបញ្ចូលចូលនេះបានតែនេះគឺបូកដកយើងត្រូវធ្វើឲ្យគេឆ្នៃគោលនឹងស្វ័យគុណឲ្យដូចគ្នាទៅមកយើងធ្វើការចាប់ជាកតាបាទចាប់ជាកតា OK ည we ិនសម្រាប់វីដេអូមួយនេះគឺយើងបានឡទិបបញ្ចប់ហើយតែមុនបញ្ចប់ក៏សូមផ្សាយអរគុណដល់ការយកចិត្តទុកដាក់តាមដានវីដេអូមួយនេះតាំងពីដាមរហូតដល់ចប់ណាហើយសូមតាបងប្អូននឹងយល់ខ្លឹមសារមេរៀននេះហើយបើមិនជិមិនយល់ត្រង់កន្លែងណាកុំភ្លេច comment លើវីដេអូនេះតែម្ដងណាកុំភ្លេចលើវីដេអូនេះហើយឬក៏ឆ្ងល់ឬក៏ធុរថាមានគ្រូបង្រៀនតើមានបញ្ហាកន្លែងណាមួយខុសកន្លែងណាហើយណាអញ្ចឹងអាច comment លើនឹងដូចគ្នាដែរណា ឬក៏យើងអាចឆាតតាមរយៈ Facebook Page លោកគ្រូសុគន្ធរត្នឬក៏តាមរយៈ Telegram 015 98 99 93ក៏ដូចជា089 57 56 47ហើយលេខនេះយើងអាចតាក់ទងមកទៅណេត្នងដើម្បីឲ្យគ្រូទៅបរិញ្ញបន្ថែមក៏បានបើសិនជាបងបងៗត្រូវការគ្រូបរិញ្ញជួយបង្រៀនបន្ថែមម្នាក់ឬក៏ពីរនាក់អីលក្ខណៈហៅតាគូពិសេសដើម្បីយើងងាយស្រួលអាចធ្វើលំហាត់ នៅស្គមស្ងាត់ដោយมันមានអ្នករំខានធ្វើលំហាត់អឺឆ្ងល់សូគ្រូบางគ្រូអាចឆ្លោយบางគ្រូទ្រួតបណ្ណិតការធ្វើរបស់យើងបានត្រឹមត្រូវវាខុសត្រង់ថាខុសពីយើងដែលយើងទៅរៀននៅក្នុងសាលាធ្នាក់គួរដែលមានសិស្សច្រើនដល់20នាក់ប្រហែលឆ្ងល់ប្រហែលសូហើយយើងធ្វើឲ្យគ្រូក៏បានទ្រួតបណ្ណិតយើងថាយើងធ្វើត្រូវឬកខអីទៀត អញ្ចឹងអាចតេតងតាមលោកគ្រូបានគ្រូអាចជួយប៉ះបានហើយនឹងសិស្សដែលត្រៀមបាក់ដុបអញ្ចឹងចង់ប្រឡងចប់បាក់ដុបហើយទាំងខ្លួនយើងអត់តន់ច្បាស់ឬក៏អត់តន់ចេះមູ່ថាងគ្រឹះរៀនដើមឆ្នាំមកអត់ចេះអីអញ្ចឹងត្រឹមពាក្យរាល់ឆ្នាំអីអាចតេតងលោកគ្រូបានតគ្រូអាចជួយបង្រៀនចំណុចពិសេសពិសេសដែលអាចធ្វើឲ្យយើងធ្វើការប្រឡងបាក់ដុបជាប់ឲ្យតប្រឹងរៀនស្ដាប់តាំងគ្រូណាបានអញ្ចឹងវីដេអូនេះគឺបញ្ចប់ត្រឹមហ្នឹងហើយអញ្ចឹងអត់មានអីទៀតសូមអរគុណសូមជម្រាបលា ជួគគ្នានៅវីដេអូក្រោយបន្តទៀតបាយបាយ